ទស្សនកិច្ចជីធីមេត្រីប្រពន្ធជាមួយនឹងព័រមៀនកលាអន្តរជាតិមួយពេញទៀតគ្រូពេតបានបង្ហាញថានេម៉ាក្រៅវាកាត់សរសៃពួរជង្គង់ ACL កំពុងស្ថិតនៅក្នុងស្ថានភាពល្អប្រសើរតែមិនទាន់ច្បាស់ពីពេលវេលាវល់ត្រឡប់នោះទេ កាលកន្លងនេះបានទៅបន្ទប់គ្រប់ពេលបញ្ជាការក្រោយពីទទួលបានការវិភាគរបស់សសាយពួរជង្គង់អាស៊ីអែលនៅពេលនេះរកគេកំពុងស្ថិតក្នុងស្ថានភាពល្អប្រសើរណាស់តែមិនទាន់ច្បាស់ថាអាចវិលត្រឡប់ចូលទីលាននៅពេលណាបានវិញនោះទេនេះបតាមវិជ្ជមបណ្ឌិតលោករ៉ូត្រីโกឡាសម៉ានេះបតាមប្រភព BBC បានដឹងនៅថ្ងៃទី14ខែកវិត្យានូឆ្នាំ2023 របួសរបស់កីឡាករខ្សែប្រយុទ្ធឆ្នើមសញ្ជាតិប្រេស៊ីលវ័យ31ឆ្នាំណេម៉ាបានកើតឡើងនៅអំឡុងពេលលេងឲ្យក្រុមជម្រើសជាតិប្រេស៊ីលក្នុងវគ្គជម្រុះពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup 2026ប្រចាំតំបន់អាមេរិកខាងត្បូងកាលពីខែមុនដែលពួកគេបានលេងជាញ់ក្រុមអ៊ុយរេហ្គាយ2-0គណៈការស្ដារឡើងវិញរបស់ណេម៉ាក្រោយរករបួសដាច់សរសៃពួរចង្កេះជង្គង់ខាងឆ្វេង ACL អាចមានរយៈពេល8ទៅ10ខែ តាមស្ថានភាពរបួសក្រ ாய் ពេលវគ្គាត់ដែលបញ្ហារបួសនេះបានធ្វើឲ្យរូគីខកខាននៅឱកាសបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិប្រេស៊ីលក្នុងការតាមកំណត់ត្រារបស់លោកកាហ្វូដែលបានបង្ហាញខ្លួនច្រើនជាងគេ142ប្រកួតត្បិតណេម៉ាកំពុងលេងបាន128លេខជាបន្តអសន បច្ចុប្បន្នផੌងថាក្រុមជម្រើសជាតិប្រេស៊ីលនៅប្រកួតបន្ទប់ត្រូវប៉ះក្រុមកូឡុំប៊ីនិងក្រុមកាពៀតំដែងជើងឯកអេសង់ទីននៅការវិជ្ជាការនេះហើយឈានចូលឆ្នាំ2024និងលេងមិត្តភាពអន្តរជាតិ២ប្រកួតជាមួយនឹងក្រុមអង់គ្លេសនិងអេស្ប៉ាញមុនឈានទៅបន្តលេងវគ្គជម្រុះ World Cup 2026ប្រចាំតំបន់អាមេរិកខាងត្បូងនេះជាបន្តទៀតក្នុងនោះការលេងជាមួយនឹងក្លឹបអាជីពអាហ៊ីឡាល់នៃលីកអារ៉ាប៊ីសាអូឌីតខ្សែប្រយុទ្ធនេម៉ាក៏ទៅពលេងបាន5ប្រកួតប៉ុណ្ណោះ ដោយសារជួបបញ្ហារបួសសាច់ដុំដារូគេបានផ្ទេរពីក្លឹបបារាំង Paris Saint-Germain នៅក្នុងតម្លៃ77.6លានផោននឹងមានបោកនៅការប្រកួតទីបន្តែមផងនោះ